បោកពេលបានចាំមកឲ្យបានជួបពុំងារពេលវេលាទៀមទាឲ្យយើងក្លាយទៅជាគូទោះបីពេលកន្លងមកយើងធ្លាប់ឈ្លោះគ្នាឆាំយូរក៏យើងអាចតស៊ូពូពីអរគុណអូនគ្រប់យ៉ាង តែងលើកទាំងចិនបងអូនជាមនុស្សស្រីម្នាក់ដែលនៅក្រោយភាពជោគជ័យសូមកាន់ដៃអូនរហូតទួងអូនផ្សឹងយ៉ាងណាក្តីក៏បងមិនចោលស្នេហា បើសិនជាជាតិក្រោយមានពិនសូមឲ្យជួបតែរូបជីវ៉ាត្រឹមតែមួយជាតិនេះមិនគ្រាន់ឡើយណាប្រាថ្នាជួបមួយលានជា